សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីពិតជាប្រពៃណាស់មុនថ្ងៃចូលឆ្នាំខ្មែរមកដល់អុកសកុនកញ្ញាបានទៅដល់ស្ពានជ្រោយចង្វាទី1ព្រមទាំងភញសាខ្លីមួយថាចាតើគាត់បានភញសាបែបណាយើងនឹងតាមដានព័ត៌មាននេះលំអិតទាំងអស់គ្នាកាលពីថ្ងៃទី3ខែមេសាឆ្នាំ2019កន្លងទៅថ្មីៗនេះស្ពានមិត្តភាពកម្ពុជាជប៉ុនស្ពានជ្រោយចង្វាទី1បានដាក់ឲ្យប្រើប្រាស់ជាផ្លូវការឡើងវិញហើយបន្ទាប់ពីបានជួសជុលការលម្អសោភ័ណភាពនិងសុវត្ថិភាពរួចរាល់ស្ពានដែលត្រូវបានជួសជុលរួចស្រាយជាស្ថាពរនេះគឺមានគុណភាពរឹងមាំល្អប្រសើរក្រោមការយកចិត្តទុកដាក់ខ្ពស់ពីក្រុមវិស្វករជួសជុលរបស់ប្រទេសជប៉ុននិងកម្ពុជាមួយវិញទៀតដើម្បីឲ្យមានដំណើរការបងប្អូនប្រជាពលរដ្ឋកាន់តែមានសុវត្ថិភាពថែមទៀតនោះគេបានដំឡើងបន្ថែមបង្គោលជាប់ផងដែរក្នុងនោះបើយោងតាមគណនី Facebook របស់មន្ទីរសាធារណការនិងដឹកជញ្ជូនរាជធានីភ្នំពេញបានបញ្ជាក់ឲ្យដឹងបន្ថែមទៀតថាដំឡើងបន្ថែមបង្គោលជាប់សុវត្ថិភាពនៅគន្លងខណ្ឌរថយន្តនិងតូចក្រយានយន្តសូមគោរពច្បាប់ចរាចរណ៍គំនូសសញ្ញាចរាចរណ៍និងស្លាកសញ្ញាចរាចរណ៍លើស្ពានមិត្តភាពកម្ពុជាជប៉ុនជ្រោយចង្វានៅមិនទាន់អស់ទេនៅក្នុងថ្ងៃនេះនាថ្ងៃទី11ខែមេសាឆ្នាំ2019គេក៏បានប្រទះឃើញតារាចម្រៀងដ៏ល្បីមួយរូបគឺកញ្ញាអុកសុគន្ធកញ្ញាក៏មានវត្តមាននៅលើស្ពានជ្រោយចង្វាទី1នេះផងដែរក្នុងនាមអុកសុគន្ធកញ្ញាជាឯកអគ្គរដ្ឋទូតសុឆន្ទៈរបស់ទីភ្នាក់ងារសហប្រតិបត្តិការអន្តរជាតិជប៉ុនប្រចាំប្រទេសកម្ពុជាJICA កញ្ញាមានសារផ្ដាំផ្ញើទៅដល់សាធារណជននៅពាក្យពេចយ៉ាងខ្លីមួយថាសូមមេត្តាគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាចានៅក្នុងថ្ងៃនេះផ្ទាល់តែម្ដងកញ្ញាអុកសុគន្ធកញ្ញាបានទៅកាន់ស្ពានជ្រោយចង្វាទី1ហើយកញ្ញាក៏បានធ្វើការផ្ដាំផ្ញើនៅសារមួយយ៉ាងខ្លីថាសូមមេត្តាគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាយើងដឹងហើយថាស្ពានជ្រោយចង្វាទី1ដែលទើបតែបើកឲ្យដំណើរការនោះគឺមានគ្រោះថ្នាក់ចរាចរណ៍កើតឡើងជាហូរហែផងដែរដោយម៉ូតូបានដួលជាបន្តបន្ទាប់ជាច្រើនគ្រឿងក្រោយមានរឿងបែបនេះកើតឡើងបានធ្វើឲ្យអាជ្ញាធរក៏ដូចជាមន្ត្រីពាក់ព័ន្ធបានដាក់នៅបង្គោលជាប់ខណ្ឌចែងរវាងម៉ូតូនិងរថយន្តប៉ុន្តែមានមនុស្សមួយចំនួនគឺបានបុកបាក់ទៀនទោះជាយ៉ាងនេះក្តីសូមបងប្អូនគោរពច្បាប់ចរាចរណ៍ក៏ដូចជាគោរពនៅស្លាកសញ្ញាដើម្បីជៀសវាងគ្រោះថ្នាក់កើតឡើងជាយថាហេតុទៀតចា៎ហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា